ចងអាំងជាមួយអំបិលម្ទេសបាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានមុខម្ហូបមួយមកបង្ហាញជូនពុកម៉ែបងប្អូនទាំងអស់គ្នាបាទដើម្បីទស្សនាកម្សាន្តបាទគឺខ្យងអាំងជាមួយនឹងអំបិលម្ទេសបាទសម្រាប់មុខម្ហូបនេះគឺសម្រាប់បងដែលគាត់ចូលចិត្តដាក់ជាក់បាទគឺត្រូវមែនទែនព្រោះដោយសារតែមុខម្ហូបនេះបាទគឺជាម្ហូបបែបប្រភេទគ្រីមក្រោះណាអញ្ចឹងបើសិនជាយើងយកទៅញ៉ាំមួយបាយត្រូវតែម្ហូបនេះយើងសម្រាប់បាទក្លែមឬក៏សម្រាប់បាទញ៉ាំលេងបាទគឺត្រូវអញ្ចឹងណាបងប្អូនបាទអញ្ចឹងដើម្បីកុំឲ្យខាត់ពេលយូរយើងចូលទៅមើលពីការធ្វើបាទខ្យងអាំងអំបិលម្ទេសទាំងអស់គ្នាបាទជាដំបូងឡើយគឺយើងត្រូវដាំទឹកបាទដើម្បីស្ងោរខ្យងរបស់យើងហើយសម្រាប់ខ្យងនេះគឺយើងអត់ស្ងោរវាឆ្អិនពេកទេបងប្អូនបើយើងស្ងោរឆ្អិនពេកពេលដែលយើងដាក់អាំងម្សៅទៀតវាអាចនឹងផុយខ្លាំងអញ្ចឹងណាអញ្ចឹងខ្យងនេះយើងស្ងោរឲ្យតែវាបាទជ្រុះសបករបស់វាមកជ្រុះអាមាត់របស់វាណាពេលដែលជ្រុះមកយើងអាចស្រោចទឹកត្រីទៅលើបានអញ្ចឹងណាអញ្ចឹងឥឡូវយើងចាប់ផ្ដើមចាក់ខ្យងនេះដើម្បីយកទៅដាក់អាំងណាបងប្អូនបាទហើយឥឡូវយើងមកបុកទឹកត្រីកោះកុងវិញបាទហើយទឹកត្រីកោះកុងខ្ញុំគិតថាបងប្អូនភាគច្រើនគឺគាត់ចេះធ្វើហើយយើងបាទមានតែខ្ទឹមសមានតែម្ទេសក្រូចឆ្មាបាទហើយមានអំបិលsorry យើងមានទឹកត្រីប៊ីចេងស្ករអញ្ចឹងណាបាទហើយឥឡូវហើយសម្រាប់ត្រីកោះកុងដែលយើងធ្វើនេះគឺយើងអត់ធ្វើវារាវពេកទេយើងធ្វើរៀងខាប់បងប្អូនយើងស្រួលបាទស្រោចទៅលើខ្យងរបស់យើងហើយឥឡូវបាទយើងរួចរាល់ហើយយើងដាក់ខ្យងដាក់អាំងបាទហើយសម្រាប់ភ្លើងវិញយើងអាចប្រើជាខ្ជុំបងប្អូនព្រោះថាខ្ជុំវាបានយូរណាវាអត់សូវឆាប់សោះទេវាក្តៅបានខ្លាំងផងអញ្ចឹងឥឡូវយើងដាក់រៀបវាជាជួរមកដើម្បីស្រួលយើងបាទស្រោចទឹកត្រីពីលើអញ្ចឹងបងប្អូនហើយសម្រាប់មុខម្ហូបនេះដែរគឺអត់ពិបាកទេបងប្អូនគាត់តែយើងស្ងោរខ្យងបាទឲ្យមកល្មមមកហើយយើងដាក់អាំងបែបនេះយើងស្រោចតែបាទទឹកត្រីកោះកុងពីលើបែបនេះគឺវារួចជាការស្រេចទេបងប្អូនចាំឲ្យតែវារីងទឹកត្រីដែលយើងស្រោចពីលើខ្យងណាឲ្យវារីងមកគឺជាការស្រេចហើយអញ្ចឹងបើសិនជាបងប្អូនបាទចង់សាកល្បងអាចធ្វើបានបាទគឺឆ្ងាញ់មែនតើបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំគិតថាបងប្អូនអាចទស្សនាបន្ថែមបានគឺរបៀបធ្វើអីគឺអត់ពិបាកទេហើយអញ្ចឹងសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាបាទអញ្ចឹងបងប្អូននៅតែបាទអាចទស្សនាវីដេអូបន្តបានបាទហើយដើម្បីលើកទឹកចិត្តពួកខ្ញុំដើម្បីផលិតវីដេអូបន្តទៀតបងប្អូនអាចជួយចុចជា Subscribe ក៏ដូចជាចុច Like បើសិនជាបងប្អូនចង់ឲ្យពួកយើងធ្វើម្ហូបផ្សេងៗទៀតបងប្អូនអាច comment នៅខាងក្រោមបានហើយយើងនឹងធ្វើបាទជូនទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាទស្សនាអញ្ចឹងណាបាទអញ្ចឹងសូមអរគុណច្រើនបងប្អូនទាំងអស់គ្នាសុខសប្បាយ